ខ្ញុំអត់យល់ពីបងហ៊ូនេះទាំងអស់គ្នាទាំងតែគាត់ដឹងហើយថាជេនេះប្រហែលថ្ងៃទៀតចូលរោងការហើយ ហើយថៃឯង ហើយបើផលគ្នាបកប្រទេសបកខ្ទើបបកក្រួញវាមិនផ្សាដៃកាហាយដៃ ហើយថៃបើបករហូតតើហើយម៉េច គ្នាចិត្តចូលរោងការហើយឲ្យគ្នាបន្ទុំស្បែកបន្ទុំអីអត់ទេហ៎មិនធ្វើច្រឹងចឹង តែអញនាំទៅកេះប្រទេសកដាថ្ងៃត្រង់មែនហើយឃើញអត់នេះសិតតែបិតាននេះ ពីដានប៉ុន្តែប្រទេសវាកាហាយដៃកាហាយជើងកូនកំមុំគេត្រូវការបន្ទុំសាច់ ប្រហែលថ្ងៃមកផ្លែតហ្នឹងវាបាត់ដែរ អូ យ អានេះចេញមក គាត់ទៅច្របាកែសោះម៉ែខ្ញុំប្រាប់តែអញ្ចេះកុំឲ្យជានេះធ្វើការឲ្យវាបន្ទុំសាច់ព្រោះចិត្តដល់ថ្ងៃហី អត់បានឲ្យធ្វើការក្រៅថ្ងៃទេ ក្រាបថ្ងៃវាមិនសូវអីតែអានេះមកទេសកាហាយខ្ទឹមវាស្អុយហើយក៏ឆ្មាវាជូរកាត់ដៃកាត់អីទៀតនេះ យកកុំស៊ីហើយកុំយកទៅផ្ទះហែសោះ អាដល់តដល់ពេលទៅសុកខ្ញុំសុំតែ10ដងពេលទៅហុកក្នុងកម្មវិធី វាផ្សាវាស្អុយវាជូរ អាពេលធ្វើនឹងវាផ្សាយកាហាយដល់ពេលធ្វើហើយវាឆ្ងាញ់ ពេកជួយបងអូនបាទអាណិតបងអូនទៅជួយ អត់ជួយនោះកូនចាបាយប្រើទៅរូប4 5នាក់ខ្ញុំប្រើទៅ គេធ្វើទាំងអស់គ្នាតែអត់ទៅហែនឹងមួយនឹងឯងអត់ប្រយោជន៍មកចេញឆាច់ឆាច់ឆាច់ ហាចូលយើងចុះប្តីបើយើងស្រឡាញ់យើងហើយណាប្តីគ្មានប្តីមកជួយធ្វើប៉ុណ្ណឹង នៅខេត្តបាត់ហើយ អូប្តីស្រឡាញ់ចែកជើងគ្នារលុយហ៎អូយអត់ទេបើគាត់ ប្តីអញ បើដោយសារគាត់រៀនដល់ខ្ញុំថាខ្ញុំអត់ជួយ គេបន្ទុំសបល់ទៅនេះទៅភ័យស្អីជេនេះចង់តលឿនបានតែរហូតហ្នឹងឯមើលស្អីនងគ្រាន់តែគេមើលទឹកសោះមើលដែរនេះថ្ងៃនេះហាសូមលាឲ្យពាក្យថាសក់រឹងសក់បែកចុងសក់ស្អិតសក់ឡើងប្រេងខ្សែបែកក្បាលលមាស់អីហ្នឹងបែកក្បាលអង្គេសក់បែកប្រេងអូយលមាស់ពេញក្បាលហ្នឹងសូមលាហើយក៏ទំនុកចិត្តបេះសូមលាហេតុអីក៏ខ្ញុំមិនទំនុកចិត្តដោយសារខ្ញុំមានសាប៊ូកក់សក់ល្អមកមើលសាប៊ូកក់សក់គេផងដាក់តែបានបន្តិចទេប៉ុន្តែពពុះញាក់សាច់ហើយមិនមែនល្អតែពពុះទេប្រាប់មកហើយគឺជួយសម្អាតស្បែកក្បាលបានស្អាតខ្លាំងមែនតើសម្អាតសក់ដែលមានជាតិប្រេងជាតិដីតោងដីអីហ្នឹងញាក់សាយហើយវាជួយធ្វើឲ្យសក់យើងឡើងទន់រលោងហើយមានទម្ងន់តែម្ដងអូយមើលហើយកន្លោះកលែងចេញមកមើលសក់ក្បាលមើលមកឡើងភ្លឺឡើងអាឡងអាហ្នឹងគ្រាន់តែកក់ផងមិនល្អមិនមែនចេះតែមកនិយាយទេណាប្រាប់ឲ្យហើយកក់រាល់ថ្ងៃដឹងពីគុណភាពនិងប្រសិទ្ធភាពល្អពិតពិតកក់ហើយយើងមកបតុនដើម្បីធ្វើឲ្យសក់យើងកាន់តែទន់រលោងបន្ថែមទៀតមើលក្រែមបតុនសក់គេផងតែចាក់ចេញមកពីដបមានអារម្មណ៍ថាចង់អប់សក់ហ្មងណានិយាយពីក្លិនវិញគឺលេខ1ផ្ដាច់មុខពីប្រទេសអារ៉ាប់ចាយកមកស្ប៉ាលើក្បាលក្លិនក្រអូបប្រហើរដាក់ទៅសក់ឡងទុនល្មើយខាន់ណាវាជួយបណ្ដុះកូនសក់ត្រឡប់មកវិញទៀតអញ្ចឹងអ្នកដែលគាត់មានបញ្ហាសក់ជ្រុះសក់អីហ្នឹងបានកក់សក់ជាមួយនឹងក្រែមបន្ទន់សក់សាប៊ូឡូហ្គេនរបស់យើងណាធានាថាកូនសក់ដុះត្រឡប់មកវិញហើយជួយធ្វើឲ្យសក់យើងរឹងមាំព្រោះអីសាប៊ូយើងណាហើយនឹងក្រែមបន្ទន់សក់វាជ្រាបចូលទៅសរសៃសក់ខាងក្នុងធ្វើឲ្យសក់យើងរឹងមាំអត់ងាយជ្រុះហើយនិយាយឲ្យចំទៅគឺព្យាបាលគល់សក់យើងនឹងបានរឹងមាំគឺអត់ងាយជ្រុះតែម្ដងចឹងបងណាដែលគាត់ចូលចិត្តលេងពណ៌សក់ខ្លាំងហើយសក់គាត់ឡើងរឹងសក់គាត់ឡើងបែកចុងសក់គាត់ឆេះសារតែគាត់ចូលចិត្តធ្វើសក់រាល់ថ្ងៃចឹងយកសាប៊ូកក់សក់ហើយនឹងក្រែមបន្ទន់សក់ឡូហ្គេនរបស់យើងយកទៅកក់បានល្អណាស់ព្រោះអីរូបមន្តណាមកពីប្រទេសបារាំងក្លិនណាផ្ដាច់មុខមកពីប្រទេសឌូបៃតែម្ដងបើនិយាយពីគុណភាពវិញគឺល្អពិតពិតជួយព្យាបាលស្បែកក្បាលនិងព្យាបាលសរសៃសក់បានល្អពិតពិតតែកក់ថ្ងៃដំបូងក៏ដឹងពីប្រសិទ្ធភាពរបស់វាដែរតានីថាជួយព្យាបាលរាល់បញ្ហាសក់ជ្រុះសក់បែកចុងសក់ស្អិតសក់អង្គេសក់លមាស់សក់អីហ្នឹងគឺជួយបានល្អខ្លាំងមែនទែនសំខាន់ណាស់ជួយបណ្ដុះសក់ក្បាលយកឲ្យក្រាស់ជាងមុនទៀតអញ្ចឹងអ្នកដែលគាត់មានបញ្ហាសក់ជ្រុះហាយកសាប៊ូនិងក្រែមបន្ទន់សក់របស់យើងយកទៅប្រើប្រាស់ជារៀងរាល់ថ្ងៃតានីថាកូនសក់របស់យើងនឹងដុះត្រឡប់មកវិញតែម្ដងបានជាមួយនឹងសរសៃសក់ដែលរឹងមាំដែលល្អបងប្អូនចង់បានណាកុំភ្លេច chat ចូល page មកខាងបងប្អូនមានទាំងអស់តែម្ដងណាបងប្អូន។